จ้าไฮโซสลับเนี่ยเออย้ำใหม่ถ่ายย้ำบ้านอ่ะตอนย้ำเอาปูมีเบอร์บอกบอกดอกที่มะกอนยมโยฮอดอกยมติย้ำอ่ะบ้าหัวอุ้ยบ้าหายย้ำจังจำใบข้าวใบน้ำบกนั่งไงมันเดือดเมียนจัดกินมาเอาเยอะเลยอันนี้คือจิมมี่นะเนี่ยตะกอกเนี่ยมันเป็นจัดโฮมไหมมีจัดโฮมไปแทนแทนแทนสำคัญยังมีอันอีกเตี้ยเนี่ยไงนั้นบอกประหบเลยคืออันนี้แม่มวยแม่มวยจ้าแม่มวยสุดเลยบองออนโอ้ยตำหัวได้ลูกเอ้ยตำหัวได้ยมตำหัวได้ตำหัวได้ตำหัวได้กูกล้าหนักแกเนี่ยกูกล้าหนักแกยอดจังกระเพื่อครั้งอ่ะยกกูกล้าแค่กระเพื่ออ่ะกระด้างเลยเย้เจ็ดจังเนี่ยตาตาฮอตเตอร์ตอนนี้ตอนนี้มาส่งไปโดมเนี่ยมวยไปโดมเนี่ยมวยจ้าอาฟอนอาฟอนเมื่อคนมันย่ำหมกมั้งถ้าก็ได้ย่ำไปย่ำไหมย่ำนั่งไหนนั่งฟ้าไหมแม่นี่อือเจนี่ไม่จังอาฟ้าใช่ไหมอาฟอนใช่ไหมเหรอโอ้ยบอกบอกหลอกให้มันโกนชงไหมย่ำไม่รอดหนักนั้นจ้าเมื่อจะลุกซึ่งបងតាខ្ញុំអាចកំងទឹកដីបានអត់គាត់យកគូទៀតកំងបានតែទឹកដីអត់មានទេបាញ់ទេគេគូសួរយកគូ
អូគាត់យកគូវាហេតុអីអូយវាយអើយមិនដាល់លេងនោះមានតែថាម៉េចអត់អ្នកមើលដល់ទៅទិញញ៉ាំមីញ៉ាំដែរហើយបងអ៊ូហូមកញ៉ាំដែរបងកូនចាហើយញ៉ាំហឺខ្ញុំឡាយទៅលើបងចារិតខ្ញុំមកចាយ
គុកថាអាហ្វុនមុខដូចកង្កែបអាគុកថាចឹងថាអាហ្វុនមុខដូចកង្កែបមកបងមកហូបមកអឺមិនបន្ទុកឲ្យខ្ញុំនៅតែឯងអឺថាឈ្មោះខ្ញុំមួយថ្ងៃទៀតបាយមិនខ្លាញ់ទៅលើប្តីបែងយកមកឡាយនៅក្រោមរបស់គ្នាមកអូយតាតាតាដៃអស់ហើយហាមើលមើលមើលកូនមើលឡាយដីកឡាយដីហើយតាណាតាដៃអស់ហើយហាបាយមកធ្លាក់ចោល100មែនតាបាត់ឥឡូវនោះចាជានេះបោះហូតណាទៅលើមកញោមប្តីហៅបញ្ញត្តិខ្ញុំបិទ লাই ឲ្យមើលប្រាប់ទៅហើយខ្ញុំឈប់ লাই ហ្មងចេនីវាយបងអ៊ូអ៊ូមួយមើលអឺមកដល់ពុកបាយໄຂគ្នាកូនពើឈ្មោះអីកូនពើឈ្មោះសៃហ្វុនអេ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  stop please មកបងប្អូនតាគ្នាអស់បាយមកខ្ញុំមកហ៎ឈប់ទៅចេននេះស្អីនោះទៅផ្លាច់ម្នាក់មួយបងញ៉ាញ់ណាទៅអឺផ្លែមកអើកាញ់យកតែខាឈ្មោះខ្ញុំមួយមួយអីអូនបានទទួលតក្រៃហើយអូយអរគុណច្រើនបងអរគុណបងមកតែតក្រៃបងសុំពីបងតក្រៃមួយចេញនេះហើយបងឆ្លាក់មួយភូមិតដុំហូបអីហ្នឹងអូអូខ្ញុំអមញ៉ាំមីបងឯណាហូបបាយហងអត់ទេបងឡាញ់ពូមកតដុកដេនីដាក់ញ៉ាំអូយដល់ថៃកន្លែងម៉ាមកដល់20000បងបងអើចង់និយាយថាបាយសពពើមខ្ញុំមិនមែនមកមានអ្នកមើលខ្ញុំចឹងសូមចុចឡាញ់ម្នាក់មួយបងចាអត់បាត់បងប្អូនទៅកាត់ចិត្តឡាញ់អ្នកមួយឲ្យឃ្លានទៀតហើយបងអូយឃ្លានទៀតហើយអូនឃ្លានហើយក៏ញ៉ាំបងប្អូនឡាញ់មិនខាយទៅម៉ែណាស់ណាទេលុយស្នៃបងអូនលុយស្នៃប្តីបាយទៀតណាបងណាឲ្យតែឡាញ់ញ៉ាំរហូតអត់ដឹងញុំឃ្លានអូឃ្លានហើយញ៉ាំដូចបងណែមកអូននេះឯនេះយកលកមកញ៉ាំរហូតដល់ដាក់អស់ញ៉ាំបាយបាយទៅចេញបាញ់ហើយយូចូលវិញហៃបងងាំណាបាក់បាក់ទ
ឈប់ញ៉ាំមើលចាំបន្តិចសិនមើលមុខខ្ញុំឲ្យចិត្តអត់មករឿងមកនិយាយគ្នាលេងបាទយើងមកនិយាយគ្នាលេងបាបណាមកលងទាំងយប់ម៉ងម៉ែហ៊ូអូអត់មានបាបព្រួយទេព្រោះអីធ្វើបន់ច្រើនណាអើយដាក់មានអីមួយទេព្រោះគឺឆ្លាញ់សុខភាពណាយកពួយទៅបាញ់ចំលក់បងអូមិនខ្ញុំញ៉ាំហៅបងឯងអត់ឆ្លោតចាំអ៊ឺហៅវិញកាលហូនបងអត់ដឹងចង្អន់បងសុំទោសអូនឡាយញ៉ាំធ្វើបាបអ្នកមើលពេលយប់អត់មើលទេអូយឈប់ញ៉ាំមិនតើឈប់ញ៉ាំឯបងបងចៃជេនីមានប្តីនៅកាថ្ងៃ15អូនជេនីកាថ្ងៃទី15នេះហើយណាអូនណាកាថ្ងៃទី15ឯបងប្អូនទាំងគ្នាអាចចូលរួមពិធីការជេនីបានឯខ្លាធំនេះមកធ្វើអីខ្ញុំសែតរាល់ថ្ងៃដល់ពេលមើលបងដូចបាត់សែតណាអូយមើលមកអញ្ចឹងឥឡូវចុចបេដូងឲ្យម្នាក់មួយមកសោះចុចបេដូងចុចឡាច់ចុចស្ទះឲ្យឡើងវីយូបន្តិចមើលហាយម៉ាក់សុស្ដីអូនអត់ចេះអានទេនោះដើម្បីអីមកចាប់តែឯងឆ្ងាញ់នឹងចាកូនចាបងអូថ្ងៃនឹងឡាយទៀតបងត្រូវឲ្យអូនឡាយតើអូនឯងអត់ឃើញទេបងមិនចាក់ឡាយណាអូនបងឡាយតើឆ្ងាញ់ឆ្ងាញ់ណាទឹកត្រីអូយអរគុណច្រើនបងចំពោះបងប្អូនដែលគាត់បានជាមួយនឹងទឹកត្រីណាសុំ feedback ម្នាក់មួយហើយបងប្អូនចង់បានគឺឥឡូវនឹងអត់មានទេណាបងណាបងទឹកត្រីយកទៅស្ក្រាបស្បែកបានអត់បានអូនបានបើមិនជាអូនចង់ឲ្យស្បែកអូនឡើងទទួលឡើងរមាស់ណាក៏ផ្លេចស្ក្រាបជាមួយនឹងទឹកត្រីបុកស្អាតអីប្រពន្ធដើមអូនទានថាអត់ឯងអាយះជ្រាយលហែកអស់សាច់ហ្មងអូនព្រោះអីប្រទេសច្រើនខ្លាំងមែនតើទានថាស្បែកអូនអាយះជ្រាយបងអូនបងទឹកត្រីលុបមិនទឹកត្រីម្ដង20000ចាឆ្ងាញ់ញ៉ាំបងអូហូមើលមុខជេនីយូទៅដូចហ៊ីងមែនអត់ត្រូវឲ្យអូនហើយមុខជេនីហ៊ីងហ្មងអូនលកប៉ោងប៉ិននេះមុខដូចត្រីស្ដៅមិនដែរតើអន្តតបងឡាយសោះទើបតែថ្ងៃនេះតាមតតយេយេយេអបអសាតអូនឃើញបងនៅក្រៅស្អាតណាបងនៅក្នុងទូសាក់អក្រក់ខ្លាំងឯអូនអាឡើយអាយដល់អូខេបានហើយញ៉ាំច្រើនម្ល៉េះហើយមើលនេះហាត់អីក៏ញ៉ាំច្រើនម្ល៉េះមកមកបានឯកូនកំពុងឡើងសាច់ទឺទឺបានមកហូតថ្ងៃហ្នឹងណាមានទឹកត្រីខៀវអត់មានទេបងមិនបានលបោហាយោយោអត់អីទេអត់អីទេចេះនេះអត់យោទេអាប៉ា stop play បាក់ហើយបាក់ហើយកូនណាកូនញ៉ាំទៅអីទៀតយប់ហើយចាំស្អែកចាំញ៉ាំបានអត់ស្អែកចាំញ៉ាំបានអត់ហ៎ស្អែកចាំញ៉ាំបានអត់អូខេស្អែកញ៉ាំបានអត់អត់ឲ្យញ៉ាំឥឡូវទេឲ្យស្អែកចាំញ៉ាំអូខេបែកអស់បែកអស់អត់ឲ្យញ៉ាំទេកូនស្អែកមិនណាស់មើលអាប៉ាអាហ្វុនកោបងកហ៊ូនឹងឯងកោនេះកោខ្ញុំឆ្វេងស្ដាប់ឆ្វេងស្ដាប់តែមិនទៅគួយទៅក្បែរទៅជាលៀងផ្ទះចឹងមួយមួយទឹកត្រីពណ៌ក្រហមហ្មងបងអូហូមកដល់20000បងហាយបងអូហូចាហាយអូន
សួស្តីទាំងអស់គ្នាសួស្តីទាំងអស់គ្នាពុកប៉ែបងប្អូនជាទីគោរពនឹងជារីមែនទេ